ទេសនគជនជាទីគោរពនៅទីបំផតលោកអាន់វ៉ាអ៊ីប្រាហ៊ីមដែលជានាយករដ្ឋមន្ត្រីថ្មីនៃប្រទេសម៉ាឡេស៊ីបានបង្ហាញសមាជិកគណៈរដ្ឋមន្ត្រីរបស់លោកហើយដោយលោកកនឹងធ្វើជារដ្ឋមន្ត្រីហេរញ្ញវត្ថុផងដែរនេះគឺយោងតាមការចប់ផ្សាយដ៏ទីផ្នែកនាយកសាព័ត៌មាន AEP នៅថ្ងៃសុក្រទី2ខែធ្នូឆ្នាំ2022 លោករដ្ឋមន្ត្រីម៉ាឡេស៊ីលោកអាន់វ៉ាអ៊ីប្រាហ៊ីមនៅយប់ថ្ងៃសប្តាហ៍នេះបានបង្ហាញសមាសភាពគណៈរដ្ឋមន្ត្រីរបស់លោកដែលមានលោកអាមេតសាហ៊ីតហាមីឌីមកពីបារិសាន ને ស ional លោកហ្វាឌីឡាយូសា f មកពីកណបកកាប៊ុនកាងផាធីសារាវីកធ្វើជាអបនីយុរដ្ឋមន្ត្រីនេះប այ ងតាមការចេញផ្សាយដល់ទីភ្នាក់ងារព័ត៌មាន AEP នៅថ្ងៃសប្តាហ៍ទី2ខែធ្នូឆ្នាំ2022 លោកអាន់វ៉ាក៏នឹងធ្វើជារដ្ឋមន្ត្រីกระทรวงហរញ្ញវត្ថុផងដែរខណៈដែលលោកតេងគូសាហ្វ្រូតេងគូអាប់ឌូអាស៊ីសនឹងធ្វើជារដ្ឋមន្ត្រីពាណិជ្ជកម្មចំណែកអាយវិស័យកាពិច يت និងសេដ្ឋកិច្ចនឹងត្រូវដឹកនាំដោយលោកមហាម៉េតហាសាននិងលោករ៉ាហ្វីស៊ីរ៉ាមលី លោកអានតូនីលោកនឹងក្លាយជារដ្ឋមន្ត្រីដឹកជញ្ជូនគណៈដែលលោកមហាម៉េតសាប៊ូនឹងធ្វើជារដ្ឋមន្ត្រីกระทรวงពាណិជ្ជកម្មដំណែងសំខាន់សំខាន់ផ្សេងទៀតរួមទាំងសុខភាពទឹកកាផ្ទះនិងការអប់រំនឹងត្រូវបានដឹកនាំដោយលោកវិជ្ជបបណ្ឌិតសាលីហាមូស្តាហ្វាលោកសៃហ្វ៊ូឌីនណាស៊ូសិនអ៊ីស្ម៉ែលនិងលោកស្រីហ្វេលីណាស៊ីដេក លោកមហាមេតសាហ៊ីតនិងលោកហ្វាឌីឡានឹងដឹកនាំក្រសួងអភិវឌ្ឍន៍ជនបទនិងឧស្សាហកម្មដំណាំដំណាំនឹងទំនេញគបិញ្ចាកថាគណៈរដ្ឋមន្ត្រីនឹងស្បុតចុះកណ្ដ្នៃនៅថ្ងៃសៅរ៍សប្តាហ៍នេះវេលាម៉ោង3រសៀលលោកអាន់វ៉ាបាននិយាយនៅក្នុងសនតរកថាតាមទូរទស្សន៍មួយកាលពីល្ងាចថ្ងៃសុក្រសប្តាហ៍នេះថាបន្ទាប់ពីធ្វើសេចក្តីប្រណិធានរដ្ឋធម្មនុញ្ញនៅថ្ងៃស្អែកខ្ញុំនឹងបើកកិច្ចប្រជុំពិសេសមួយជាមួយរដ្ឋមន្ត្រីដើម្បីដាក់ចេញនៅច្បាប់ការណែនាំនិងវិធីសាស្ត្រថ្មីមួយចំនួនដើម្បីពន្លឿនគ ការកម្ពឹងប្រែងក្នុងការអនុវត្តភារកិច្ចរបស់ពួកគេនយោបាយរដ្ឋមន្ត្រីថ្មីរបស់ម៉ាឡេស៊ីរូបនេះក៏បានគូបញ្ជាក់ផងដែរថាបញ្ហាអភិបាលកិច្ចល្អការសម្រាបបន្តុករបស់ប្រជាជននិងការអភិវឌ្ឍសេដ្ឋកិច្ចនិងជាអធិភាពកម្ពុជារបស់រដ្ឋអភិបាលចម្រាស់របស់លោក